นี่ยมาเต้าอ่ะเวลปีปอนไปใบนี่เตรียมใจมาป้อนเครื่องนั่นเตรียมใจมาป้อนเครื่องมีสดเตรียมใจมาไพ่กะเหล่านั่นไงดาวบําใบมีมาไพ่กะเหล่านั่นแต่จีรางวัลมาจีปีจีจะดอดปีตะลังតែរង្វាន់មកជីច្រើនជាងគេណានឹងហើយដើម្បីឲ្យបានប្រយោជន៍ឲ្យបានគ្នាច្រើនហ្នឹងហើយអញ្ចឹងអ្នកនឹងត្រូវរង្វាន់មកជីនឹងគឺច្រើនសម្រាប់អ្នកแชร์អ្នកแชร์ខមមិននឹងគឺថាមានន័យថាហ្នឹងហើយអាហ្វេនកាប់មុខណាហ្នឹងហើយមានន័យថាអឺសកម្មនៅក្នុងការแชร์ក្នុងការខមមិននេះហ្នឹងហើយអឺលោកគ្រូនឹងចុចឈ្មោះឲ្យតម្រងមិនចាំបាច់អឺប្របាក់ចាប់រង្វាន់ទេហ្នឹងហើយអញ្ចឹងអឺម៉ូតូ 1,000 គ្រឿងមាស 20 គីឡូហើយឡាន Ford XLT 2023ហ្នឹងហើយ1គ្រឿងហើយនៅផ្ទះមកលវែងតម្លៃ 50,000 ណាហ្នឹងហើយអញ្ចឹងឆ្នាំ2023នេះនឹងផ្ដល់ប៉ុណ្ណឹងសិនហ្នឹងហើយ2024អាចនឹងគុណ2ទៅ3ដងពីលើនឹងទៀតហើយដេញឡើងទៅទៅទៀតណាហ្នឹងហើយតេតតងកិច្ចការងារផ្លូវក្នុងតេតតងដងអំពើកាត់គ្រួលើករិស័យចាកថាគូយន់ឥឡូវនេះណាហ្នឹងហើយតេតតងនឹងកមួនស្នែនឹងចក្រវាលនេះកមួននេះ slow ហ្នឹងហើយនឹង slow ឡើងអឺពី100បាតទៅ200បាតហ្នឹងហើយហើយបំបែកមកដាក់ជាខ្លងហ្នឹងហើយត្រឡប់នេះហ្នឹងហើយដើម្បីចែកដល់កូនខ្មែរហ្នឹងហើយអ្នកធ្វើការរកស៊ីលក់ដូរអីហ្នឹងត្រូវការកមួនស្នែចក្រវាលនេះដើម្បីការពារដាច់ជះលៀបជ័យសរុបតែម្ដង100គុណណាហ្នឹងហើយនេះសម្រាប់តែអ្នកជឿទេហើយអត់មានលក់ដូរអត់មានជាវអីទេណាហ្នឹងហើយគឺថាផ្ដាល់ដោយមិនគិតថ្លៃទៅទៅក្នុងផ្លូវក្នុងនេះគឺលោកគ្រូជួយហ្នឹងហើយដោយមិនមានទទួលបច្ច័យទេហ្នឹងហើយហើយត្រៀមឆ្លាក់បតោងសកលនេះរាប់ម៉ឺនបតោងនេះមើលចូលអគីមើលទឹកដៃទៀតហ្នឹងហើយរាប់ម៉ឺនបតោងហ្នឹងហើយដើម្បីផ្ដាល់ជូនអ្នកដែលគោរពជឿវត្ថុស័ក្តិសិទ្ធិវត្ថុហ្នឹងហើយបុរាណហ្នឹងហើយនេះដូចថ្មីខ្លះកើតមកក្រោយនេះមិនដាល់ទាំងឃើញស្គាល់ជីងនេះផងណាហ្នឹងហើយហើយនោះហ្នឹងហើយនោះជាធៀងម៉ាំងសុងណាហ្នឹងហើយអញ្ចឹងបើថាហ្នឹងហើយព្យាយាមហ្នឹងហើយចែកជូនដល់កូនខ្មែរឲ្យគោរពឲ្យជឿឡើងហ្នឹងហើយប្រទេសដែលគេជឿលឿនគឺគេស្រឡាញ់ក្បួនគេថែក្បួនណាក្បួនហ្នឹងហើយត្រូវបើនិយាយពីកាងទៀតត្រូវរវល់ហ្នឹងត្រូវបរៀនក្បួនមុនវិជាការហោរាក្បួនហ្នឹងហើយយាមកលាខ្មែរចិនសែណាប៉ូឡុងក្បួនទាយអឺរ៉ុបជប៉ុនហ្នឹងហើយគឺថារាប់ពាន់ក្បួនណាស់នោះហ្នឹងហើយអញ្ចឹងអឺកូនខ្មែរត្រូវស្គាល់អ្វីដែលថាការពិតហ្នឹងហើយទៅបានហ្នឹងហើយឲ្យជឿលើការពិតហ